ទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីជាបន្តបើតាមការចេញផ្សាយដោយសារព័ត៌មាន CNBC នាពេលថ្មីៗនេះបានឲ្យដឹងថា Tencent ដែលជាក្រុមហ៊ុនបច្ចេកវិទ្យាដ៏ល្បីនិងធំបំផុតមួយរបស់ចិនបានរីកាមើលថាមានគម្រោងច្របាច់បញ្ចូលគ្នានៅក្រុមហ៊ុនផ្ដល់សេវាកម្មវីដេអូហ្គេមស្ទ្រីមមីងចំនួន 2ឲ្យក្លាយជាក្រុមហ៊ុនតែមួយប៉ុន្តែគម្រោងនេះត្រូវបានបរាជ័យទៅវិញដោយសារតែរដ្ឋាភិបាល
់ក្រុមហ៊ុន Tencent ក្នុងការច្របាច់បញ្ចូលគ្នានៅក្រុមហ៊ុនផ្ដល់សេវាកម្មវីដេអូហ្គេម Streeming ដល់ល្បីនៅក្នុងប្រទេសចិនចំនួន2គឺ Huya និង Douyu ដោយផ្អែកទៅលើហេតុផលប្រឆាំងនឹងសេចក្តីទុកចិត្តយោងតាមការចេញផ្សាយរបស់សារព័ត៌មាន CNBC នៅថ្ងៃទី12ខែកក្កដាឆ្នាំ2021បានឲ្យដឹងថា Tencent ដែលជាក្រុមហ៊ុនបច្ចេកវិទ្យាដ៏ល្បីនិងធំរបស់ចិនដែលមានលោកម៉ាហៅទាំងបច្ចុប្បន្នជាកំពូលមហាសេដ្ឋីលេខ2របស់ចិនជាម្ចាស់នោះមានផែនការចង់ច្របាច់បញ្ចូលគ្នានៅក្រុមហ៊ុន Huya និង Douyu ទៅជាក្រុមហ៊ុនតែមួយប៉ុន្តែគម្រោងមួយនេះត្រូវបានប្រាជ័យដោយសារតែរដ្ឋាភិបាលចិនបានលើកឡើងថាវាបានរំលោភលើសេចក្តីទុកចិត្តក្រុមអ្នកជំនាញបានលើកឡើងថាបើសិនជាក្រុមហ៊ុន Huya និង Douyu ត្រូវបានច្របាច់បញ្ចូលគ្នាមែននោះចំណែកទីផ្សារ Video Game Streaming នឹងត្រូវបានកាន់កាប់ប្រមាណជា 80% ខណៈដែលតម្លៃក្រុមហ៊ុនទាំងពីរនេះនៅលើទីផ្សាររួមបញ្ចូលគ្នាមានចំនួន 5.3 ដុល្លារអាមេរិក Tencent ត្រូវបានគេដឹងថាជាម្ចាស់ភាគហ៊ុនរបស់ក្រុមហ៊ុន Huya ដែលបានកាន់កាប់ចំណែកភាគហ៊ុនរហូតដល់ 36.9% ពលគឺជាម្ចាស់ភាគហ៊ុនធំជាងគេខណៈដែលក្រុមហ៊ុន Douyu វិញTencent គឺជាម្ចាស់ភាគហ៊ុនធំលំដាប់ទី3នាយកតកចិនបានស្នើដល់ក្រុមហ៊ុន Tencent ឲ្យបំពេញបែបបទដែលបានកំណត់តាមផ្លូវច្បាប់របស់ប្រទេសចិនដែលបានចែងខណៈដែលក្រុមការងារជំនាញនឹងចាប់ផ្ដើមធ្វើការស៊ើបអង្កេតនៅក្រោយពេលឯកសារត្រូវបានបំពេញរួចរាល់គូជម្រាបផងដែរថា Huya និង Douyu គឺជា website ផ្ដល់សេវាកម្ម video game streamingធំលំដាប់ទី1និងទី2នៅក្នុងប្រទេសចិននឹងបានរកចំណូលខ្ទង់100លានដុល្លារអាមេរិកក្នុងមួយឆ្នាំ